ពាក្យទូនមានរបស់ឪពុកម្ដាយកតញ្ញូចំពោះខ្លួនឯងកូនសំឡាញ់កូនប្រហែលធ្លាប់បានឮពាក្យទូនមានរបស់ព្រះពុទ្ធដែលបានអប់រំមនុស្សយើងឲ្យចេះដឹងគុណអ្នកដទៃដូចជាកតញ្ញូចំពោះឪពុកម្ដាយកតញ្ញូចំពោះគ្រូបាអាចារ្យលោកថាភាពកតញ្ញូជានិមិត្តសញ្ញារបស់មនុស្សល្អគេប្រព្រឹត្តធម្មតាតែភាពកតញ្ញូនោះពុំមែនធ្វើតែចំពោះអ្នកដទៃនោះទេយើងគួរធ្វើចំពោះខ្លួនឯងផងគឺត្រូវកតញ្ញូចំពោះខ្លួនឯងពោលគឺអវយវៈគ្រប់យ៉ាងនៅក្នុងរាងកាយរបស់យើងមិនថាដៃជើងភ្នែកត្រចៀករួមទាំងបេះដូងសុទ្ធតែមានគុណចំពោះរាងកាយទាំងអស់យើងប្រើការគេយើងអាស្រ័យគេទៅណាមកណាគេជួយដល់យើងរហូតតាំងពីកើតមកទើបយើងគួរកតញ្ញូចំពោះអវយវៈផងភាពកតញ្ញូចំពោះអវយវៈរាងកាយនោះយើងអាចធ្វើបានដោយមិនប្រើគេលើសកម្លាំងទេឲ្យគេបានសម្រាកខ្លះទៅមើលថែយកចិត្តទុកដាក់ចំពោះគេឲ្យល្អពៅដល់គេឲ្យគេឆាប់ធំហើយរឹងមាំបើសិនជាគេខុសពីធម្មតាឬគេឈឺថ្កាត់នោះអាប់ព្យាបាលគេទៅកុំឲ្យគេនៅរងទុក្ខវេទនាដោយគ្មានការយកចិត្តទុកដាក់នោះគេនឹងបាននៅមើលថែយើងបានយូរមិនពិការមិនទុរន់ទុរាមុនពេលទៅនោះទេហើយកុំបំផ្លាញគេដោយសេពគ្រឿងស្រវឹងឬគ្រឿងញៀនដែលនឹងធ្វើឲ្យគេទន់ខ្សោយទ្រុឌទ្រោមហើយកុំនាំគេគិតតែដើរលេងមិនឈប់អីដល់ថ្នាក់មិនបានសម្រាកនោះជាការធ្វើបាបគេហើយការដែលធ្វើឲ្យអវយវៈផ្សេងទន់ខ្សោយទ្រុឌទ្រោមព្រោះមិនបានសម្រាកគ្រប់គ្រាន់មិនយកចិត្តទុកដាក់មើលថែតាមដែលគួរមើលនោះបែបនេះគេហៅថាអកតញ្ញូចំពោះសង្ខារឬអកតញ្ញូចំពោះខ្លួនឯងមនុស្សដែលអកតញ្ញូចំពោះខ្លួនឯងបែបនេះនឹងមានអាយុខ្លីហើយត្រូវរោគភ័យមកបៀតបៀនធ្វើឲ្យមានជំងឺរហូតគឺសុទ្ធតែធ្វើឲ្យខ្លួនឯងពិបាកទាំងអស់សូមអរគុណ